អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីលោកជុំទៀវហ៊ុនស៊ីណាតបានមានប្រសាសបែបនេះក្រោយឃើញបុរុសសន្តិសុខមានសេរីភាពវិញប្រិមិត្តជាច្រើនបានទទូលជ្រាបដឹងហើយថានៅទីបំផុតមន្ត្រីនគរបាលដែលបាញ់ជនបែកធំកដែលកាន់កម្មបិនដេញចាប់ខ្លួននៅមុខធនីកា ABA សាខាស្ពានអាកាស សាដីហើយដើម្បីការពារខ្លួនត្រូវបានស្លាដំបងរែកធនីភ្នំពេញសម្រេចដោះលែងឲ្យមានសេរីភាពវិញហើយនៅល្ងាចថ្ងៃទី8ខែមេសាឆ្នាំ2021នេះយ៉ាងណាមិញសូមបញ្ជាក់ថានៅក្នុងកិច្ចជំរំជម្រះក្តីថ្ងៃទី8ខែមេសានេះអាយ៉ដាំច្រឹងខ្មៅព្រះរាជអាញាអមស្លាដំបងរែកធនីភ្នំពេញនិងអាយ៉ដាំប្រធានស្លាដំបងរែកធនីភ្នំពេញ បានសម្រេចដោះលែងមន្ត្រីនគរបាលដែលបាញ់ជនបែកឆ្នាំកាន់កំបិនដេញចាក់ខ្លួននៅមុខធនឿគៀអេបេហើយដំណឹងនេះបានទទួលការសារតូវយ៉ាងខ្លាំងពីសํานាក់មហាជនជាពិសេសអ្នកលេងបណ្ដាញសង្គម Facebook យ៉ាងណាមិញក្រឡេកទៅមើលកញ្ញានៅ Facebook របស់លោកជុំតាវហ៊ុនសីណាតវិញក៏បានលើកឡើងពាក់ពន្ធជាមួយនឹងរឿងនេះដែរថា បបជិះមេនយុទ្ធធរសម្រាប់ក្រុមប្រុសមែនសូមអគុណសន្តិភិមការលើកឡើងរបស់លោកជុំតាវហ៊ុនសីណានបង្ហាញឲ្យឃើញថាពុតជាសាតូជាខ្លាំងចំពោះសន្តិសុងដល់កំសត់មួយរូបនេះដែលត្រូវបានមានសេរីភាពវិញចាជាការពុតណាស់មហាជនជាច្រើនបានអបអរសាទរចំពោះការមានសេរីភាពឡើងវិញរបស់សន្តិសុខការពីធនីកេ ABA ដែលត្រូវបានអាជ្ញាធរចាប់ខ្លួនដោយសារតែបានបាញ់សម្លាប់ជនបៃឆ្នាំមួយរូបស្លាប់នៅកន្លែងកើតហេតុនេះគឺជាការការពារខ្លួនច្បាប់ប្រទេសយើងពិតជាល្អខ្លាំងណាស់ធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ហើយចំពោះរឿងនេះលោកជំទាវហ៊ុនសីណាតក៏បានសារតជាខ្លាំងចំពោះការមានស្រីភិបរបស់លោកផងដែរ ព្រះទៀមមានយុតិធធសម្រាប់ក្មួយប្រុសម៉ែនសូមអគុណសន្តិភិមចាហើយតេតងក្នុងព័រមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអគុណសូមគោរពលា